មន្ត្រីដែលទទួលបន្ទុកផ្នែកផែនការគណនេយ្យនិងសារពើភ័ណ្ឌចំនួន87នាក់មកពីមន្ទីរអភិវឌ្ឍជនបទខេត្តចំនួន14ទទួលបានការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពបន្ថែមដើម្បីឲ្យការគ្រប់គ្រងថវិកាកម្មវិធីរបស់ក្រសួងកាន់តែមានប្រសិទ្ធភាពឯកឧត្តមហ៊ុនសារឹមអនុរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទបានមានប្រសាសន៍បញ្ជាក់ថាគោលបំណងសំខាន់នៃការបណ្ដុះបណ្ដាលនេះគឺផ្ដោតសំខាន់ទៅលើការពង្រឹងសមត្ថភាពមន្ត្រីដែលអនុវត្តថវិកាកម្មវិធីរបស់ក្រសួងអភិវឌ្ឍជនបទដែលក្នុងនោះមានដូចជាការរៀបចំផែនការថវិកាការចំណាយថវិកាការទូទាត់ថវិការបាយការណ៍អវតនភាពនិងការកាន់កាប់បញ្ជីគណនេយ្យដើម្បីគៀងគរប្រភពធនធានហិរញ្ញវត្ថុសម្រាប់ការអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនលើគ្រប់វិស័យក្នុងគោលដៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋឲ្យធ្លាក់ចុះមកនៅក្នុងកម្រិតទាបបំផុតនៅតាមផែនការរបស់រដ្ឋាភិបាលកម្ពុជាឯកឧត្តមបានបញ្ជាក់ថាបច្ចុប្បន្ននេះក្រសួងអភិវឌ្ឍជនបទបានកំពុងធ្វើការអភិវឌ្ឍតំបន់ជនបទឲ្យក្លាយជាតំបន់អភិវឌ្ឍនិងជាតំបន់សេដ្ឋកិច្ចតាមរយៈការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍធនធានមនុស្សនិងអភិវឌ្ឍសេដ្ឋកិច្ចជនបទដូច្នេះសកម្មភាពនេះទាមទារឲ្យមន្ត្រីអនុវត្តថវិកាកម្មវិធីរបស់ក្រសួងអភិវឌ្ឍជនបទទាំងអស់ត្រូវចេះគ្រប់គ្រងថវិកាឲ្យបានល្អនិងមានប្រសិទ្ធភាពនិងមានថវិកាគ្រប់គ្រាន់សម្រាប់យកទៅធ្វើការអភិវឌ្ឍសូមបញ្ជាក់ផងដែរថាវគ្គបណ្ដុះបណ្ដាលនេះបានប្រារព្ធធ្វើនៅខេត្តសៀមរាបក្នុងរយៈពេល1ថ្ងៃមានមន្ត្រីដែលអនុវត្តថវិកាកម្មវិធីរបស់ក្រសួងអភិវឌ្ឍជនបទមកពីបណ្ដាខេត្តចំនួន14រួមមានខេត្តសៀមរាបកោះកុងព្រះសីហនុកំពតកែបព្រៃវែងស្វាយរៀងមណ្ឌលគិរីរតនគិរីស្ទឹងត្រែងក្រចេះកំពង់ចាមកំពង់ធំនិងខេត្តព្រះវិហារសរុបចំនួន87នាក់ផងដែរ